លោកសេនីទ័រចេតិមេត្រីបាទតាមការចេញផ្សាយដោយសាពព័ត៌មាន CNA នៅរសៀលថ្ងៃអង្គារសប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថាប្រទេសមហាអំណាចធំធំនៅលើពិភពលោកបានចេញមុខករគុណនឹងដកតពបញ្ហាសិទ្ធិមនុស្សនៅសហរដ្ឋអាមេរិកតាមរយៈវេទិកាអង្គការសហប្រជាជាតិ ប្រទេសមហាអំណាចរួមទាំងសម្ព័ន្ធមិត្តទាំងអស់នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបារីកូនសហរដ្ឋអាមេរិកចំពោះកំណត់ត្រាសិទ្ធិមនុស្សនៅក្នុងកំឡុងពេលទ្រុបពីនិតរបស់អង្គការសហប្រជាជាតិហៅកាត់ថា UN ដោយបានលើកឡើងពីការអនុវត្ត ទោះប្រហាជីវិតនៅអំពើហឹងសារបស់ប៉ូលីសប្រឆាំងនឹងជនជាតិអាមេរិកដើមកំណត់អាហ្រិកក្នុងការបំផាយកូម៉ាចំណាក់ស្រុកចេញពីគ្រោះថ្នាក់របស់ពួកគេនេះបតាមការចេញផ្សាយដាសារព័ត៌មាន CNA នៅរុស្ស៊ីថ្ងៃអង្គារទី10ខែកញ្ញាឆ្នាំ2020ការស្លាប់របស់លោក Joy Floyd ដែលជាជនជាតិអាមេរិកដើមកំណត់អាហ្រិកកាលពីខែឧសភាកន្លងទៅនេះដាសារតែប៉ូលីសអាមេរិកបានយកចង្កងសង្កត់កោរបស់គាត់ អររយៈពេល79នាទីរហូតដល់ដាច់ខាតស្លាប់នោះបានធ្វើឲ្យការមានឡើងនៅបាតកម្មដើម្បីប្រឆាំងតវ៉ានិងเตรียมទីរុកយុទ្ធធរយ៉ាងខ្លាំងនៅទូតារសហរដ្ឋអាមេរិកនិងពិភពលោកនឹងបានដាក់កំណត់ត្រាសិតមួយនោះរបស់មហាអំណាចលេខ1នេះនៅក្នុងការចាប់អារម្មណ៍ជាសកលជាថ្មីម្ដងទៀតប្រទេសជិននិងរុស្ស៊ីបានអំពាវនាវឲ្យសហរដ្ឋអាមេរិកបញ្ឈប់ការរឹើអើងពុយសាសនៅអំពើហឹងសារបស់ប៉ូលីសខណៈដែលប្រទេសគុយបានិងវេនេស៊ុយអេឡាក៏បានអំពាវនាវផងដែរថាត្រូវតែបដិ ចស្សិតមកគ្នានៅក្នុងការថែរកសុខភាពក្នុងកំឡុងពេលមានជំងឺឆ្លងរាតត្បាតសកល Covid-19 ទន្ទឹមនឹងនេះប្រទេសបារាំងក៏បានអំពាវនាវឲ្យអាញាធិបតេយ្យអាមេរិកបញ្ឈប់ការប្រហារជីវិតនៅកម្រិតសហព័ន្ធបាត់ពន្ធនាគារកាន់តាណមោនិងធានាឲ្យស្ត្រីនិងក្មេងស្រីទទួលបាននៅសិទ្ធិពេញលិញព្រមទាំងលើកស្ទួយសុខភាពផ្លូវភេទនិងបន្តពូជផងដែរខណៈដែលចក្រភពអង់គ្លេសបានអំពាវនាវឲ្យមានការធានាបាននៅសេវាកម្មសុខភាពផ្លូវភេទនិងសុខភាពបន្តពូជដល់ទូលទេ ទូលីមួយចុំវិញនឹងបញ្ហាខាងលើនេះលោកចាមមីនដាកវដែលជានាយកទទួលបន្ទុកកម្មវិធីសិទ្ធិមនុស្សនៅឯសហព័ន្ធសេរីភិបជនស៊ីវិលអាមេរិកហើយកាត់ថា ACLU បានថ្លែងប្រាប់សនដិសិទ្ធសាព័ត៌មានមួយថាអ្វីដែលយើងបានឃើញនាថ្ងៃនេះគឺជាការថ្កោលទោសពីសំណាក់បណ្ដាប្រទេសជាច្រើននៅជុំវិញពិភពលោកចំពោះបញ្ហាកំណត់ត្រាសិទ្ធិមនុស្សរបស់សហរដ្ឋអាមេរិកយើងបានដឹងឮបន្ទាប់ពីប្រទេសជាច្រើនបានអំពាវនាវនិងចម្រាញ់សហរដ្ឋអាមេរិកតាមវិធីនានាក៏យ៉ាងមួយ មាត់តាមបៃដោះស្រ ாய் ការរើអង្គុយសាសក្នុងអង្ពើហឹងសារបស់ពូលីគួរបញ្ជាក់ផងដែរថាបើតាមក្រមសកម្មជនការត្រួតពិនិត្យរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សនៃសហរដ្ឋអាមេរិកជាលើកដំបូងបានកើតមានចាប់តាំងពីខែឧសភាឆ្នាំ2015មកម្លេះដែលវាគឺជាការបង្ហាញអំពីបញ្ហាក្នុងគោលនយោបាយរបស់រដ្ឋាភិបាលលោកដូណាល់ត្រាំហើយពួកគេក៏បានអំពើវិញឲ្យប្រធានាធិបតីជាប់ឆ្នោតលោកโจបៃដិនធ្វើកម្ណែតម្រង់នេះផងដែរនៅពេលដែលលោកឡាងកាន់ដំណែងជាភិលិកា